ចង់ហ៊ានយកបានថោកថោកពីចិនមកលក់អត់ចាំបាច់ទៅដល់ចិនទេមកមើលនេះមួកមួយតម្លៃត្រឹមតែ4000ឯងស្អាតស្អាតទៅមានជម្រើសឲ្យរើច្រើនមែនតើយកកាន់តែច្រើនបានតម្លៃបោះដុំកាន់តែធូរថ្លៃទៀតណាចង់បញ្ជាទិញទៅណាមិនឆ្ងាយពី app Loda ហ្នឹងទេនិយាយពីតម្លៃធូរធូរចេញពីរោងចក្រចិនផ្ទាល់មកហ្មងតោះទៅ download app Loda មួយសិនគ្រាន់តែវាយ LODA ទៅយើងចេញ logo ពណ៌ទឹកក្រូចទេយើងចុចចូលទៅក្នុងហ្នឹងមកដល់កន្លែងនេះអត់ទាន់មានគណនីយើងចុចការចុះឈ្មោះបន្ទាប់ពីចុចការចុះឈ្មោះបំពេញលេខទូរស័ព្ទរបស់យើងមួយសិនបន្ទាប់ពីបំពេញលេខទូរស័ព្ទហើយចុចកន្លែងយក verify code គេផ្ញើសារ6ខ្ទង់ទៅ SMS របស់យើងចំណុចបន្ទាប់ទៀតគឺកន្លែងអ្នកលក់អ្នកលក់ហ្នឹងគឺយើងត្រូវអូសចុះមកខាងក្រោមឬមួយក៏វាយពាក្យ SA ឬយក SA.001 ដើម្បីបាន promotion 5.5ទៅលើថ្លៃដឹកជញ្ជូនពីចិនមកបន្ទាប់ពីចូលបានជោគជ័យហើយអត់ពិបាកទេយើងចូលទៅកន្លែងទំព័រមុខបើកកាមេរ៉ាមកយើងគ្រាន់តែយករូបភាពទំនិញដែលយើងចង់បានយកទៅ scan នៅក្នុង app ហ្នឹងទៅវាចេញតម្លៃឲ្យយើងរើច្រើនខ្លាំងមែនតើយើងពេញចិត្តជាមួយតម្លៃមួយណាហាងមួយណាគ្រាន់ចុចចូលទៅក្នុងហ្នឹងចុចបញ្ជាទិញឥឡូវហើយរើសម៉ូដរើសចំនួនទៅបន្ទាប់ពីយើងចុចបញ្ជាក់ឲ្យអស់យើងយកកន្លែងបញ្ជាក់ហើយយើងបំពេញទីតាំងខាងលើគឺជាទីតាំងផ្ទះរបស់យើងខាងក្រោមគឺជាទីតាំងឃ្លាំងទទួលទំនិញណាបន្ទាប់ពីបំពេញឲ្យអស់យើងចុចកន្លែងបង់ប្រាក់តាមអ៊ីនធឺណិតណាយើងប្រើ AC យក AC យើងប្រើ ABA យក ABA បើមិនអត់មានធនាគារទាំងពីរហ្នឹងទេយកអី scan ក៏បានដែរបន្ទាប់ពីទូទាត់ឲ្យអស់យើងអាចទៅមើលបានថាទីតាំងដែលយើងរើសមិញហ្នឹងនៅកន្លែងណាឬមួយក៏តាក់ទងទៅសេវាកម្មអតិថិជនបាន។